បងសូមជួយចែកលេខឲ្យបានជាយើងមានការជួយបង យើងរួមជាសិល្បករសំណាក់រហូតដល់ការសិក្សានៃការធ្វើការក្នុងដើម្បីធ្វើយើងចង់ឲ្យពិភពលោកហើយនឹងបានឃើញថាកម្ពុជារបស់យើងចង់បានសង្គ្រាមពីចង់បានសំខាន់ ហើយនៅក្នុងផ្ទាំងគំនូរហ្នឹងមានទំហំប្រមាណដែរ នៅក្នុងទំហំទាំងគំនូរនេះមានទំហំ5 ម៉ែត្រគុណនឹង30 ម៉ែត្រអញ្ចឹងក្រុមសិល្បករយើងទាំងអស់យើងអត់មានអាវុធឲ្យទៅច្បាំងទេយើងមានតែចង់ជក់បិចហ្នឹងរំលេចឲ្យចេញជាអត្តសញ្ញាណមួយបង្ហាញពិភពលោកយើងចង់បានសន្តិភាពដើម្បីប្រទេសដើម្បីកូនចៅយើងជំនាន់ក្រោយ បាទតើរូបភាពហ្នឹងខ្លឹមសារសំខាន់មានប្រមាណដែរ ទីទៅខ្លឹមសារសំខាន់មានតកតងផ្ដោតទៅអ្នកពេលលីជីវិតហើយនឹងដ្រូន F16 ហើយនឹងរូបសម្ដេចនឹងរៀបសតំណាងសន្តិភាពប៉ុន្តែយើងតំណាងសន្តិភាពរៀបសប៉ុន្តែយើងដាក់រៀបព្រមមេឃើអស់ឡើងលើប៉ុន្តែយើងដាក់រៀបព្រមមេឃើប៉ុន្តែធ្លាក់មេឃើមកក្រោម បាទជិះបងប្អូនគាត់ចង់ដឹងទីតាំងនៃគំនូរនេះនៅទីតាំងតាណាដែរ ទីតាំងយើងនៅជាប់នឹងព្រះអង្គជ័យផងចងបាទនៅខាងជើងហើយនៅមុខនៅខែឡាប៉េ បាទក្រងតែ ក្រុងតែមុខក្រុងតែបាទ បាទអញ្ចឹងជារួមកម្ពុជាត្រូវការសន្តិភាពហើយបងមានអ្វីផ្ដាំផ្ញើទៅកាន់ពិភពលោកទេដែលបងខំប្រឹងប្រែងជាមួយក្រុមការងារគឺទាំងអស់ទៅបង និយាយទៅជាចុងក្រោយខ្ញុំមានតែសំណូមពរដល់អន្តរជាតិហើយនឹងអ្នកពាក់ព័ន្ធទាំងអស់ទាក់ទងនឹងកម្ពុជាយើងចង់បានសន្តិភាពហើយចង់ឲ្យប្រទេសទៅធំហ្នឹងចង់ឲ្យជួយទប់ស្កាត់ហើយនឹងបញ្ឈប់អសន្តិភាពនៅកម្ពុជាយើងបាទ បាទសូមអរគុណបង